បាទអញ្ចឹងនេះថវិកា 100,000 ហើយអ្នកមេងលោកពូបាទជួយទទួលសម្ភារៈទាំងអស់ខ្ញុំតំណាងឲ្យអ៊ំរេច័ន្ទបរមជូនទៅគាត់អ៊ំអើយបាទទាំងអ៊ំទាំងមេងពូទាំងអស់ម្ចាស់ទៀនបានជូនទៅឲ្យដល់ដៃគាត់ហើយបាទខ្ញុំទទួលយកឲ្យសូមអ៊ំអូបងសរុំនឹងសូមជួយខ្ញុំនឹងឥឡូវខ្ញុំអរគុណណាស់ហើយរំប្រៀបទៅមិនបានទេបាទគ្រប់ជំរាបសួរអំពូមេងលោកយាយលោកតាលោកកពុកអ្នកម្ដាយសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពជាទីរាប់អានបាទខ្សែវីដេអូវគ្គបន្តអំពីវគ្គមុនអំពូមេងបាទជំនួយឧបត្ថម្ភរបស់អ៊ំស្រីរាជច័ន្ទវរមបាទក្នុងក្រុមគ្រួសារកូនចៅរបស់អ៊ំដែលមានចិត្តបុណ្យចិត្តធម៌ដែលអ៊ំជាសប្បុរសជនខ្មែរបាទដែលរស់នៅទីក្រុងលូកាសរដ្ឋតិចសាសសហរដ្ឋអាមេរិកបាទហើយអ៊ំមានជំនួយឧបត្ថម្ភមកជួយឧបត្ថម្ភដល់ក្រុមគ្រួសារអ្នកមីងជុំតរំបាទថវិកាចំនួន$125អ្វីដែលសំខាន់នោះគឺទិញជាអង្ករចំនួន100គីឡូបាទដែលជាចំនួនមួយដ៏ច្រើនមែនទែនបាទច្រើនណាស់បាទសម្រាប់គ្រួសារដែលជួបការលំបាកហើយធ្លាប់ទៅទិញអង្ករគេម្ដង1គីឡូ2គីឡូជឿខ្ចីបុលគេព្រឹកល្ងាចហើយស្រាប់តែអ៊ំស្រីជួយឧបត្ថម្ភអង្ករ100គីឡូគឺនិយាយពីថាដូចភ្លៀងទឹកបាក់ទនុបបាទដូចខែប្រាំងកំពុងតែរីងរៃរាំងស្ងូតហើយមានទឹកភ្លៀងមកគឺសบายអរបបណ្ណាទេអ៊ំពូមេងបាទអារម្មណ៍មួយដែលមិនដែលធ្លាប់ជួបមិនដែលធ្លាប់បានគិតស្មានថាអាចមានណាហើយដល់ស្រាប់តែពេលមានអញ្ចឹងគឺអារម្មណ៍ហ្នឹងគឺរកថ្លែងរកនិយាយរកប្រាប់មិនត្រូវទេអ៊ំពូមេងហើយបាទធ្លាប់តែទៅខ្ចីបុលជឿគេឬក៏លោកបោយលពាក់រើសឯចៃបាទចពាក់បគីគេនៃអាយទៅទិញយូរម្ដងមួយស្បោង1គីឡូ2គីឡូដល់ពេលស្រាប់តែមកអង្ករ4ការុងអ៊ំពូមីងបាទ4ការុងគឺស្មើនឹង100គីឡូបាទ100គីឡូហើយអង្ករផ្កាខ្ញីបាទអង្ករខ្មែរយើងអង្ករផ្កាខ្ញីបាយទុនបាយក្អូបបាទគឺវិថាសបាយចិត្តមែនតែនហើយអ៊ំអើយបាទរកពាក្យថ្លែងពាក្យនិយាយមិនត្រូវទេនេះជាទឹកចិត្តបនសទ្ធាជ្រះថ្លារបស់អ៊ំស្រីរាជច័ន្ទវរមនិងក្រុមគ្រួសារសាច់ញាតិកូនចៅបាទអញ្ចឹងតើដាក់អង្គដាក់នេះទៅដាក់ត្រួតញៀម2ខាងនោះមកគាត់ទៅ2ហើយដាក់4អញ្ចឹងបាំងបាទដាក់ទៅខាងនោះទៅដាក់ទៅពីខាងនោះចាស់អត់អីទេបាទដាក់2ទៅ2ឆ្វេងស្ដាំទៅគ្នាទៅហើយ2ទៀតទៅខាងចុងនោះទៅបាទមកដល់ដល់ប៉ុណ្ណឹងបាទនេះខាត់នេះពីរនេះខាត់មកខាងនេះតិចសិនណាបាទលហែកបាទហើយចាំពីរនេះចាំទៅខាងបាទបាទអង្គ4ការុងអ៊ំអើយបាទ4ការុងមួយការុង25គីឡូអញ្ចឹង4ការុងយើងស្មើនឹង100គីឡូមីងខាត់មកតិចមីងមកខាត់មកក៏ដល់សិនស្ទាបអង្គមើលថាអោយស្គាល់រសជាតិអារម្មណ៍មួយតាអើយបានអង្គ100គីឡូដាក់ផ្ទះហើយអោយដឹងអារម្មណ៍មួយថាម្ដងនេះសប្បាយចិត្តបាទមានអីសប្បាយចិត្តជាងបានអង្គណាមីងណាបាទអរគុណណាស់ហើយបានអង្គខ្ញុំអរគុណណាស់បានអង្គបាន4ការុងខ្ញុំហូបបានហើយបានធូរធានតិចហើយបាទបានលេងចពាក់បលដំណល់គេទៀតដែរតែនេះជឿអង្គគេហូបបដាទេបងហើយបងរមហើយជួយប្អូននៅបានអីសុខដីចម្រើនចុះតែបានណៅយកមកជូនប្អូននេះសូមឲ្យបងបានជោគជ័យសេរីសួស្តីឆ្នាំថ្មីឲ្យបានប្រកបដោយពុទ្ធទាំងពធម៌ប្រសងទាំងអស់ទាំងកូនទាំងក្រុមគ្រួសារទាំងអស់
បាទបាទឲ្យបានសុខទាំងអស់គ្នាខ្ញុំអរណាបាទតិចទៀតខ្ញុំរៀបចំចាំមើលខ្ញុំបោកដកមើលមានអីគេខ្លះរៀបចំហើយនៅមានថាវិការខ្លះទៀតបាទផងបោកដកអញ្ជីរៀបចំឲ្យគ្រប់ចំនួនបាទនេះមកហូបនេះមានតែងៀតតែងៀតមានតែក្រអញ្ចឹងណាបាទអង្គុមីងនេះតែងៀតបាទតែងៀតមើលមានតែងៀតផងមាននេះតែក្របាទដាក់មកស្បោងអញ្ចឹងទៅប្រព័ន្ធមីងខ្ញុំហូបខុសខុសអីបាទទៅដុំខាងណាសិនបាទនេះគ្រឿងគេហៅគ្រឿងទេសបាទគ្រឿងទេសគ្រឿងដាក់ចិត្តមិនស្គាល់អានបើមិនចេញស្គរបាទនឹងបាទបើចេញស្គរស្បាទបាទអនុញ្ញាតគ្រប់ជំនាបសួរសាជាថ្មីម្ដងទៀតអ៊ំពូមេលោកយាយលោកតាបាទវគ្គបន្តបន្តដែលអារម្មណ៍មួយដល់រំភើបរីករាយក្រោមជំនួយឧបត្ថម្ភរបស់សប្បុរសជនដែលគាត់មានចិត្តបន់ចិត្តសទ្ធាជ្រះថ្លាបាទរបស់អ៊ំស្រីរាជច័ន្ទវរមនិងក្រុមគ្រួសារសាច់ញាតិកូនក្មួយរបស់អ៊ំដែលរស់នៅទីក្រុងលូកាសរដ្ឋតិចសាសសហរដ្ឋអាមេរិកដែលអ៊ំបានផ្ដល់ជំនួយមកជួយអ្នកមីងជុំសរមបាទតាមរយៈខ្ញុំបាទសម្បត្តិជនថាវិការចំនួន$125វគ្គបន្តបន្តអ៊ំពូមីងបានឃើញហើយបាទការដែលមកដល់ក្រុមគ្រួសារអ្នកមីងបានវិសាបាយអីរួចរាល់អស់បាទនៅវីដេអូមុនហើយឥឡូវនេះក៏មានជាកាដូជាសម្ភារៈទាំងអស់នេះនឹងបកគលជួនអ្នកមីងហើយនឹងមានជាថវិកាទៀតបាទនឹងបកគលជួនអ្នកមីងបាទហើយឥឡូវនេះចង់សួរសុខទុក្ខអ្នកមីងបន្តិចបាទសួរអ្នកមីងមានសុខទុក្ខបែបណាដែរប្រហែលថ្ងៃនេះចង់ឲ្យជំរាបទៅអ៊ំពូមីងនិយាយលោកតាគាត់បានស្ដាប់បានស្គាល់អ្នកមីងឡើងវិញផងណាអ្នកមីងបាទខ្ញុំឈ្មោះជុំសរំ2ថ្ងៃ3 2ថ្ងៃនេះខ្ញុំអត់បានទៅរើអេតចាយទេបងរមើលខ្ញុំគិតតែពីឈឺម្សិលមិញថ្ងៃនេះខ្ញុំអត់ឈឺអត់បានទៅទេខ្ញុំចេះតែវល់មុខខ្ញុំអត់ស្រួលខ្លួនខ្ញុំអត់បានទៅរើអីទេហើយថ្ងៃនេះបានបងយកសំភារៈជំនួយជាអង្គជាមីចេងទឹកត្រីទឹកស៊ីអ៊ីវប្រេងខ្យងត្រីងៀតនិងសាច់ក្រកនិងនំយកមកឲ្យខ្ញុំនេះខ្ញុំត្រេកអរប្រៀបទៅមិនបានទេណាបងសរមនឹងបងក្រុមគ្រួសារបងទាំងអស់ថាអរខ្ញុំអរគុណណាដែលខ្ញុំដែលបងយកមកជូនខ្ញុំនេះនៅជួបខ្ញុំនេះខ្ញុំអរគុណណាណាបងឲ្យបងបានសេចក្តីសុខសេចក្តីចម្រើនណាបងណាណាចឹងបានធូរចិត្តច្រើនធូរហើយខ្ញុំអរណាខ្ញុំធូរហើយធូរចិត្តតិចហើយបាទបានកនេះខ្ញុំធូរចិត្តមែនតែនហ្មងកនេះអាចរួចបានរៀងច្រើនថ្ងៃច្រើនអាទិត្យបាទបានបែប2ខែដែរបាទអញ្ចឹងរៀងធូរយើងបានធូរបន្តិចទៅរកអីចឹងទៅដូចថារៀងសល់លុយចាបានសល់តិចតួចទៅឡើងសូវយើងទៅជឿកគេជឿកគេទៀតឲ្យលោកក្មួយអើយបងសរមអើយបាទបានជំនួយពលីខ្ញុំអត់បានលេងទៅជឿកគេហើយសบายចិត្តអ៊ំពូមីងខ្ញុំអារម្មណ៍សម្រាប់ខ្ញុំផ្ទាល់ក៏មានក្តីរំភើបមួយរីករាយមែនតើពេលដែលខ្ញុំមកជួបអ្នកមីងសរមឲ្យខ្ញុំតែងតែនឹកក្នុងចិត្តថាឲ្យមានសប្បុរសជនជួយអង្គមីងទៅបានតែមួយការុងក៏បានតែ25គីឡូអញ្ចឹងទៅនេះមួយការុងប៉ុណ្ណឹងបាទគាត់នឹងយកមកជួយមីងចេះតែគិតទាំងយប់គិតទាំងថ្ងៃបាទហើយប្រហែលថ្ងៃនេះខ្ញុំទៅព្រៃវែងហ្នឹងក៏នៅតែគិតបាទស្រាប់តែឡើងពីព្រៃវែងមកដល់យប់មិញព្រលឹមឡើងបាទព្រលឹមឡើងអ៊ំស្រីរែកតម្រាតែមកក្មួយជនអើយអ៊ំស្រីធំឲ្យទិញអង្ករឲ្យមីងសរុំ100គីឡូមួយឯងចាត់ចែងហ្មងតាខ្ញុំនិយាយវិញ
អារម្មណ៍ខ្ញុំពេលហ្នឹងអជំនួសមីងអូណាមួយហើយអារម្មណ៍ខ្ញុំអជំនួសមីងហើយខ្ញុំចេះអាណិតក្នុងចិត្តហ្នឹងបើខ្ញុំគាត់តែអ្នកទៅថតអប៉ណ្ណឹងហើយចូលសំរោមមីងមិនហ្នឹងគេគាត់សុបាយចិត្តប៉ណ្ណាទេបាទនិយាយវាអហើយអត់ហ៊ានអត់ហ៊ានទៅប្រាប់ប្រធានភូមិឲ្យមកប្រាប់មីងមុនទេខ្លាចមីងអពេកដេកមលក់ចាំមកពេលល្ងាចមកដល់មកជួបមីងប្រាប់ផ្ទាល់តែម្ដងឲ្យមកដល់មានអីពងស្ងោពោះស្ងោស្បែកគោអំពូមីងហើយបាទហើយមកប្រាប់អអមានតិចទេអារម្មណ៍មួយដែលខ្ញុំគិតថាអារម្មណ៍អំពូមីងហើយបាទអំពូមីងប្រហែលជាយល់ហើយអារម្មណ៍ដែលធ្លាប់តែអត់ធ្លាប់តែពិបាកហើយទឹកយូរអង្គមួយគីឡូពីរគីឡូមួយថង់មួយស្បោងទៀតយូរលាក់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 អញ្ចឹងហើយតែមានអង្គម្ដង3 4បែដាក់ទាំងអញ្ចឹងណាអ៊ំភូមិបានមកទោសណាមីងមិនមែនថាខ្ញុំនិយាយអញ្ចឹងថាម៉េចគឺយើងនិយាយរឿងប៉ិតទៅចែកជូនអ៊ំភូមិនិយាយតាគាត់ស្ដាប់ហើយដល់ទៅស្រាប់តាដូចទេវតាប្រុកប្រោះព្រំមកនេះបាទ4ក្រុមមកណាព្រះអង្គហើយបាទរឿងអីដែលថាមិនសុខមិនសុខចិត្តណាបាទបាយមហូបគឺឆ្ងាញ់ទៀតមិនអរគុណណាយប់នេះសម្រាប់ណាលោកទេសង្ស័យសង្ស័យនៅដេកញញឹមពីអ្នកយាយតានឹងមកយប់ដល់ភ្លឺអរពេកនឹងស្រួលអត់លក់មែនហ្នឹងបាទអារម្មណ៍ដូចថាអារម្មណ៍ដែលអរពេកដែលបានច្រើនណាអរណាស់បាទមិនដែលបានអញ្ចឹងផងបាទខ្ញុំសប្បាយចិត្តមែនតើហើយក៏អរគុណនៅទឹកចិត្តរបស់សប្បុរសជនបាទដែលតែងតែជួយដល់អ្នកដែលខ្សត់ខ្សោយជួបការលំបាកបាទគឺលើកនេះមានអ៊ំស្រីរេច័ន្ទបរមដែលគាត់បានផ្ដល់មកហើយមានជាថវិកាទៀតបាទជាថវិកាបន្ថែមហើយចៅខំរៀនទិញនំណាស់នេះមាននំនេះនំមកញ៉ាំនេះមិននំនេះមិននំសម្រាប់ចៅទាំងអស់គ្នាទាំងមីងទាំងពូទាំងអស់គ្នាក្នុងផ្ទះហ្នឹងណាបាទវាសាទៅដល់យើងមាននំជានំតុនតុនចឹងហើយចៅអីខ្លះតែកុំញ៉ាំម្ដងច្រើនពេកញ៉ាំតិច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 ប្រចាំថ្ងៃឲ្យបានយូរថ្ងៃតិចណាតែខំរៀនផងផ្លែខំរៀនហើយធំឡើងជួយរកស៊ីចិញ្ចឹមយាយវិញផងតិចធំកំឡោះមិនទាន់ការប្រពន្ធទៅបាត់ចៅយាយទៅអត់ទេហ៎សន្យាគ្នាណាថាខំរៀនមកទូដៃខំរៀនណាបានឥឡូវជាប់លេខ40ហ្មងតែមកហើយនោះតាដាក់ដៃទៅមែនដែរហើយ27អូ6ណាខែជុំរបស់ខែគុណទៅអូអញ្ចឹងផ្លាក់លេខឥឡូវជាណាជាអូជាតែមើលខែក្រោយបែបឡើងវិញចាំបញ្ញាចិត្តយកលេខល្អវិញណាបាទបាទអញ្ចឹងបានហើយហើយរាល់ថ្ងៃបានក្តីសង្ឃឹមចៅនេះបើកូនទៅកូនអត់នៅចិត្តទេមានប្រាំមើលចៅមើលចៅឲ្យធំទៅឲ្យធំចាធំទៅណាទៅទៀតហើយធំទៅទៀតហើយហើយយើងបានព្រមតែជួយតែជួយតែចាំមកអាយុ10ឆ្នាំវិញបែបទៀតហើយទៅបាត់ទៀតហើយតាមនិស័យតាមនិស័យទៅធ្វើមិនតាមពីខ្ញុំវាអញ្ចឹងហើយបាទទៅណាកងទៅណាទៅមកដៃពួកគេទៅណាມັນຕົកចិត្តណាអូយទៅទៅសិត10ឆ្នាំបោលអស់ពីមុនគាត់អញ្ចឹងរហូតបន្តអាមីបងហើយមកអាទី2ទី3ទី4វានឹងទៀតអូមិនអញ្ចឹងមិនទៅអញ្ចឹងតែលើកមួយហ្នឹងទេចាំហើយគេទៅដល់ពេលធំគេយកទៅអត់ទៅទៅទៅរស់ស៊ីចាំគេទៅតែសើបងប្អូនបងវាទាំងអស់អានេះបើគេលើកទី1នោះចាំទៅរៀងធំតិចតែបាត់ទៅបាត់ទៅគេយកទៅហើយយកអាតូចមកដាក់តិចចាយកអាតូចដាក់ទៀតមក2ខួបយកមក2ខួបយកមកហើយឡើយអមមានបាត់ផ្លាកថាឈប់ទទួលហ្នឹងបាត់បាត់អស់ដាច់ទេដាច់ធំអូនេះបើគេចាអញ្ចឹងមិនបាត់ផ្លាកណាអត់បាត់ដាក់ឆ្កែខាំបានណាមិញខ្ញុំឃើញផ្លាអមាញ់ហាមចោលឆ្កែខាំចានឹងដាក់ផ្លាអញ្ចឹងវិញអូអើយបាទហើយនេះពើគេហើយឥឡូវ3នាក់មុន
ថាទៅចៅយាយឥឡូវចៅពៅនឹងនៅមើលយាយទៅមិនទៅទៀតទេណាអណិតយាយណាអណិតយាយឯតាណែខំដឹកចុះដឹកឡើងទាំងឈឺទាំងជាណែឲ្យទៅរៀនទៅសូត្រអញ្ចឹងនៅមើលថៃយាយបានគ្នាគក់ច្បាច់អីមើលថៃយាយផងណាអាខំហ៊ានកំតៃចៅយាយអ៊ំពូមីងខ្ញុំសបាច់ដៃសបាច់ជើងណាខ្ញុំស្មានតែលឺអ៊ំសរំអមីងសរំគាត់ថាចិញ្ចឹមចៅខ្ញុំស្មានចិញ្ចឹមទឹមចិញ្ចឹមលើកទី1ហ្នឹងតាមានដឹងណាកូនកូនគេទី1ទី2ទី1ទី2ទី3ទីយកទៅអស់ហើយគេអត់ដែរមកនិយាយរកតាយាយអត់ផងអត់មានទេបានខ្ញុំពិបាកមកពីឪពុកម្ដាយមកពីម៉ែឪទេម៉ែឪក្មេងណាយើងសំខាន់ទី1គឺយើងត្រូវបរៀនកូនថាណែយាយតាខ្លួនឯងនៅមួយយាយមួយតាខំចាំខំមើលថែឲ្យចេះសុភះឲ្យចេះគោរពឲ្យចេះជំនឿសួរឲ្យចេះអរគុណឲ្យចេះដឹងគុណយាយតាហើយតាម៉ែឪដល់ពេលម៉ែឪអត់ប្រាប់ក្មេងគ្នាមិនដឹងនេះអត់ដឹងតែគ្នារៀងធំតិចទៅឆ្ងាយពីយើងតែមួយខែពីរខែគ្នាភ្លេចបាត់បាទហើយស្រួយថ្ងៃក្រោយដល់បុកយាយបុកតាទៀតអត់ទាំងលើកដៃសុភះយាយសុភះតាផងនេះគេហៅថាឪពុកឬក៏ម្ដាយរបស់ក្មេងនឹងត្រូវតែប្រាប់ត្រូវតែបង្រៀនបាទត្រូវប្រាប់ត្រូវបង្រៀនយើងក្មេងធម្មតាគ្នាជួបចាស់ទុំជួបយាយតាញាតិមិត្តពេលខ្លះក្មេងធម្មតាអត់ដឹងថាត្រូវនិយាយហៅថាយាយហៅថាតាឬក៏ត្រូវលើកដៃសុភះទេអញ្ចឹងម្ដាយឬក៏ឪពុកនឹងត្រូវប្រាប់កូនណែត្រូវហៅមេញលើកដៃសុភះជំរាបសួរមេញខាងនេះត្រូវហៅតាលើកដៃសុភះជំរាបសួរតាអញ្ចឹងអ៊ំមេញពូយាយតាខាងនេះចដូនមួយខាងនេះចទូតមួយយើងត្រូវណែនាំដល់ពេលម្ដាយណែនាំឪពុកណែនាំប្រាប់យូរយូរទៅក្មេងគ្នាស្គាល់ញាតិស្គាល់បងប្អូនគ្នាក្លាហានគ្នាមានសិលធម៌មានសុជីវធម៌ដល់តាលេងតាដើរកោងខ្នងដើរពើងទ្រូងហើយគេហៅថាម៉េចពាក្យខ្មែរយើងគេហៅថាអត់មានវងតកូលអត់ចេះគោរពអត់ចេះបាត់បាទជំរាបសួរចាស់ទុំអីយូរយូរទៅឆ្ងាយញាតឆ្ងាយបងប្អូនហើយអ៊ំពូមេលោកយាយលោកតាអញ្ចឹងហើយបានថាពេលខ្លះក្មេងៗយើងចាស់ទុំនឹងប្រាប់ដែរបាទខ្ញុំពេលខ្លះម្ដាយឪពុកគាត់ប្រាប់ដែរបានដឹងថាអឺនេះខាងនេះអ៊ំខាងនេះចទូតមួយខាងនេះចដូនមួយអញ្ចឹងយើងជំរាបសួរទៅលើកដៃជំរាបសួរអ៊ំជំរាបសួរយាយជំរាបសួរតាពេលខ្លះអត់ដឹងដែរដល់ពេលគាត់អត់ប្រាប់យើងអត់ហ៊ានហៅដែរពេលខ្លះអត់ស្គាល់ដែរបាទហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ជាងគេគឺអណិតមីងអណិតពូត្រង់ថាទាំងឈឺទាំងជាហើយចាំចៅហើយចៅនេះមិនមែនចៅកព្រាទេម្ដាយគេមានឪពុកគេមានមានគេយកមកបោះបោះចៅគេយកមកព្រំចៅទុកឲ្យគាត់អ្នកមើលថែកន្លែងផ្ទះគាត់ដូចជាមណ្ឌលចាំចៅបាទគាត់ថាចៅគេដូរវេនបាទគេដូរវេនត្រង់ថាមើលមួយអញ្ចឹងទៅឲ្យផុតមកអណិតគេដកយកទៅវិញគេដាក់ចៅថ្មីមកទៀតហើយនេះអណិតទី4ហ្នឹងអណិតទី4ហ្នឹងអណិតចុងក្រោយគេហើយអញ្ចឹងដោះមិនដោះអាស្រ័យលើអណិតចុងក្រោយនេះពុក4 3មុនគឺទៅអស់ហើយអញ្ចឹងដល់ធំបន្តិចគេទៅអស់ហើយអញ្ចឹងនៅសល់ចៅចុងក្រោយនេះសង្ឃឹមថាបានដោះទៅថាមានគំនិតចេះឲ្យដឹងស្រឡាញ់យាយស្រឡាញ់តាចេះមើលថែគាត់ខ្ញុំអត់សំណោះអីទេអ៊ំពូមេខ្ញុំសំណោះតែយាយតាចាស់ចាស់ដែលគាត់រកអីមិនសូវបានហើយគាត់មិនសូវជាហើយបែរជាមានបន្ទុកក្នុងការជួយចិញ្ចឹមចៅជួយមើលចៅនេះខ្ញុំធ្លាប់ទៅជួបគ្រួសារផ្សេងផ្សេងអ៊ំមីងបាទមានគ្រួសារខ្លះចៅ5 6 7នាក់ហើយអស់ប្រទេសអាចារ្យចឹងហើយញញញងហើយរកអីហូបបានទេមកទោះថាកូនយើងពិបាកជាអីយើងមើលទៅមិនមែនថាយើងមិនឲ្យម្ដាយមើលមិនឲ្យឪពុកមើលទេតែកុំប្រើគាត់កុំយកមកដូចថាដាក់បន្ទុកឲ្យគាត់ទាំងស្រុងបាទម្ដាយណាក៏ស្រឡាញ់ចៅឪពុកណាក៏ស្រឡាញ់កូនហើយស្រឡាញ់ចៅទៀតដែរប៉ុន្តែកុំឲ្យ
ពឹងផ្អែកទេថាយើងយើងជាម្ដាយជាឪពុកយកទៅទុកចោលដើរដើរយករួចខ្លួនគេហៅថាដោះដៃយករួចខ្លួនទាំងស្រុងទុកឲ្យគាត់មើលយើងត្រូវមានភាពខ្មាស់អៀនមានមនសិការក្នុងនាមជាយើងជាកូនផងយើងត្រូវគិតថាម៉ែយើងពិបាកណាស់ឲ្យយើងពិបាកណាស់ទំមចិញ្ចឹមយើងធំបានប៉ុណ្ណឹងតាំងពីបាត់ជើងក្រហមល្ងាលរហូតដល់យើងធំមានប្តីមានប្រពន្ធយើងមានកូនហើយយកទៅទុកឲ្យគាត់ទៀតហើយគាត់ទៅរកអីវ័យប៉ុណ្ណេះហើយដូចមីងមួយថ្ងៃកាត់មួយថ្ងៃកោឈឺអស់អត់ទេហើយពូផងផងអង្គុយសក់លពាក់សក់អីទាំងឈឺទាំងជាហើយបានមកមិនហ៊ានហូបមកខ្លួនឯងទេបេះបោចផ្សំទិញនេះទិញនោះឲ្យតែចៅទៅរៀនបាទហ្នឹងគឺខ្ញុំនិយាយនេះមិនមែនជាតាមសម្រាប់តែឪពុកម្ដាយក្មួយទេគឺសម្រាប់ជាសារដាស់តឿនទៅឪពុកម្ដាយទាំងអស់ដែលមានកូនគួរកុំផ្ទុកផ្ដាក់ទៅលើម្ដាយឪពុកយើងច្រើនពេកអាណិតគាត់វ័យគាត់ប៉ុណ្ណឹងហើយគាត់ពិបាកដោយសារយើងច្រើនហើយអញ្ចឹងកុំឲ្យគាត់ពិបាកដោយសារកូនយើងច្រើនទៀតអីត្រឹមតែគាត់ពិបាកដោយសារយើងនឹងគឺមកទោសថាយើងមិនដឹងជារកអីទៅសងគុណគាត់ឲ្យរួចផងបានហិចចុះមកឲ្យគាត់វេទនាឲ្យគាត់មើលថែគុកច្បាច់បាយទឹកកូនយើងសពគ្រប់បែបយ៉ាងទៀតអាហ្នឹងគឺគាត់បីកូនកូនត្រូវគិតចំណិតនឹងឡើងវិញបាទទាំងគេទាំងខ្ញុំជៀសមិនផុតទេពីការដាក់កូនផ្ញើកូនឲ្យនៅជាមួយម្ដាយនៅជាមួយឪពុកប៉ុន្តែកុំឲ្យផ្ដេកផ្ដួលអស់ហើយយករួចខ្លួនបាទត្រូវមានកូនខ្លះក៏រវល់ម៉ែឪខ្លះក៏ឃើញកូនរស់ស៊ីធ្វើការអើកូនឯងមកយកចៅមកឲ្យម៉ែមើលសិនកូនឯងទៅធ្វើការទៅរស់ស៊ីទៅវៃរលុយប៉ុន្តែឲ្យយើងទៅនឹងមកពីធ្វើការវិញរួចការងារភ្លាមស្រូតមកសេវាកូនទី1ទី2មានលុយមានកាក់ទំនុកបំរុងបាទលុយកាក់ប្រាក់កាសហ្នឹងថាអូម្ដាយយើងឪពុកយើងគាត់ជួយមើលកូនឲ្យយើងចឹងបាយទឹកលុយកាក់អីយើងត្រូវគ្រប់គងគាត់វិញព្រោះគាត់អត់ទៅរកអីធ្វើអីកើតទេដល់តែលេងយកកូនមកផ្ញើឲ្យអាអើឈ្ងោកក៏មិនអើឈ្ងោកអាបាយទឹកលុយកាក់ប្រាក់កាសក៏មិនស៊ូនាំមិនអើពើអាហ្នឹងគេហៅថាបោះគូតខោយករួចខ្លួនហើយអំពើបែបនេះមិនគប្បីទេអំពូមេងលោកយាយលោកតាក៏ដូចជាកូនកូនទាំងឡាយបាទគូកិតនេះគាត់តែជាការឈឺឆ្អាលរបស់ខ្ញុំដោយសារខ្ញុំអាណិតម្ដាយអាណិតឪពុកគ្រប់រូបដែលចិញ្ចឹមកូនឲ្យរហូតដល់ទៅចិញ្ចឹមចៅទៀតបាទមិនងាយស្រួលទេអំពូមេងលោកយាយលោកតាបាទខ្ញុំគាត់តែផ្ដាំផ្ញើទេបាទខ្ញុំផ្ដាំផ្ញើប៉ុណ្ណេះជាសារនៅក្នុងវីដេអូនេះអ៊ំពូមេងយល់ឃើញថាល្អត្រូវក៏ជួយខមមិនគ្រប់គ្រងជួយ share វីដេអូនេះឲ្យដឹងឮឃើញទៅដល់កូនកូនផ្សេងទៀតផងតែបើអ៊ំពូមេងនិយាយតាថាទេមិនត្រឹមត្រូវទេក្មួយសម្បត្តិជននិយាយហ្នឹងអ៊ំមិនគ្រប់គ្រងអ៊ំពូមេងសូមបដិសេធចំណុចនេះចំណុចនេះក៏ជួយឲ្យមតិយោបល់ខមមិនប្រាប់ខ្ញុំផងដើម្បីខ្ញុំបានកែតម្រូវនៅចំណុចណាខុសឆ្គងចំណុចណាមួយបាទនេះសម្រាប់តែជាគំនិតជាទស្សនៈផ្ទាល់ខ្លួនរបស់ខ្ញុំតែប៉ុណ្ណោះបាទដល់ឡែកយកថ្ងៃនេះអ៊ំពូមេងលោកជាលោកតាបាទជំនួយឧបត្ថម្ភបាទរបស់អ៊ំស្រីរាជច័ន្ទវរមបាទអ៊ំស្រីរាជច័ន្ទវរមនិងក្រុមគ្រួសារកូនចៅរបស់អ៊ំដែលឃើញអ្នកមីងជុំសរមគាត់អត្តខាត់គាត់ឈឺដៃឈឺជើងគាត់ពិបាកអញ្ចឹងទៅក៏មានការអណិតអសូរខ្វះខាតស្បៀងអាហារក៏ផ្ដល់ជំនួយថវិកាតាមរយៈខ្ញុំបាទ$125បាទ $125អញ្ចឹងខ្ញុំចាត់ចែងគាត់ឲ្យខ្ញុំចាត់ចែងចំណាយ100ទុកតាម100,000ឲ្យមីងឯងជូនមីងបាទ100ហ្នឹងគាត់ឲ្យខ្ញុំទិញអញ្ចឹងខ្ញុំបញ្ជាក់100នេះ$100ខ្ញុំទិញទីមួយបានអង្ករ4ក្រុមនេះ100គីឡូណាមីងចាបាទអង្ករ100គីឡូហើយមាននំ4ប្រអប់បាទនំនេះ4ប្រអប់ទុកគាត់នឹងអាហារសម្រន់បាទមានត្រីងៀតត្រីងៀតកន្លះគីឡូសាច់ក្រកកន្លះគីឡូបាទហើយមានប្រេងខ្យងមានទឹកត្រីទឹកត្រីទឹកស៊ីអ៊ីវបាទមានគ្រឿងទេសមានអំបិលប៊ីចេងស្ករអញ្ចឹងទៅបាទទាំងអស់ហ្នឹងហើយបូកនឹងម្ហូបអាហារដែលខ្ញុំអ៊ំពូមីងមើលក្នុងវីដេអូមុនមានត្រីមានសម្លមានបាយអីផ្សេងៗហ្នឹងខ្ញុំបូកបញ្ចូលគ្នាទាំងអស់
អស់ថវិកា100ដុល្លារបាទអស់ថវិកា100ដុល្លារខ្ញុំអត់បានរាយថាទឹកត្រីនេះមួយដបប្រហែល3000 3500ឬក៏ប៊ីចេងអីហ្នឹងទេដោយសារខ្ញុំទិញខ្ញុំមានបងគេកត់បញ្ជីឲ្យលើស1000 2000ខ្ញុំឆិនឆៃហើយព្រោះអាហ្នឹងក្នុងលុយបនរបស់ខ្ញុំដែរបាទលើសតិចតួចបើលើសច្រើនអាហ្នឹងយកតាមហ្នឹងទៅបាទខ្ញុំទិញក៏ខ្ញុំអត់ឲ្យលើសច្រើនដែរព្រោះលើសច្រើនលើកចានពេកបានលើបញ្ចូលទេបានអីបញ្ចូលបានអញ្ចឹងគាត់ខ្ញុំដឹងថាទិញគឺគ្រប់100ដុល្លារអញ្ចឹងខ្ញុំទិញខ្ញុំបោកអង្គុយបោកកាត់បោកកាត់លើសតិចតួចអត់អីទេ 4-5000 អាហ្នឹងក្នុងប៉ុនរបស់ខ្ញុំដែរបាទខ្ញុំក៏ត្រូវការចង់សំប៉ុនដែរអញ្ចឹងទាំងអស់ហ្នឹងអ៊ំពូមេលោកយាយលោកតាបានជាពិសេសអ៊ំស្រីរាជច័ន្ទបរមបាទហើយនឹងបងប្អូនរបស់គាត់បាទអ្នកមីងក៏ដូចជាអ៊ំអ៊ំបាទទាំងអស់ហ្នឹងគឺខ្ញុំទិញទាំងអស់បោកទាំងមហោបៈមុនផងគឺអស់ថវិកា100ដុល្លារអញ្ចឹងក្នុង125ហ្នឹងគឺនៅសល់25ដុល្លារទៀតស្មើ100000ទៀតបន្ថែមជាកដោបន្ថែមទៅលើគ្រឿងទាំងអស់ហ្នឹងបាទអញ្ចឹងនេះថវិកា100000ហើយអ្នកមេងលពូបាទជួយទទួលសម្ភារៈទាំងអស់ខ្ញុំតំណាងឲ្យអ៊ំរេច័ន្ទបរមជូនទៅគាត់អ៊ំអើយបាទទាំងអ៊ំទាំងមេងពូទាំងអស់ម្ចាស់ផ្ទះបានជូនទៅឲ្យដល់ដៃគាត់ហើយបាទខ្ញុំទទួលយកឲ្យសូមអ៊ំអូបងសរុំនឹងសូមជួយខ្ញុំនឹងឥឡូវខ្ញុំអរគុណណាស់ក្នុងប្រៀបតើមិនបានទេទាំងមីងទាំងក្មួយទាំងកូនទាំងចៅទាំងតាទាំងយាយទាំងអស់បានជួយមកនេះអរណាខ្ញុំត្រេកអរណាប្រៀបតើមិនបានទេខ្ញុំបាន2ខែហើយរួច2ខែហើយអរគុណហើយអរគុណបាទអរគុណបាទសប្បាយចិត្តណាស់អ៊ំអើយគាត់ក៏បានសប្បាយចិត្តសូមឲ្យផលអានិសង្ឃនឹងកើតទៅដល់អ៊ំបាទជាពិសេសសូមឲ្យអ៊ំស្រីធំបាទផលបននេះជាមលុបទៅដល់អ៊ំបាទដូចជាអាវក្រោះដូចជារណាងការពារនៅជំងឺឧបទ្រពអន្តរាយដែលកើតពីរោគក្តីកើតវិភ័យក្តីកើតពីអកសលកម្មវិបាកអីផ្សេងផ្សេងមកក្តីក៏សូមឲ្យផលបននេះកាត់ផ្តាច់ទាំងអស់បាទប្រព្រឹត្តបាទរឿងមិនល្អទាំងឡាយទាំងពួងហ្នឹងជំងឺឈឺស្កាត់អីក៏សូមឲ្យបងវាជៀសចេញឲ្យឆ្ងាយពីអ៊ំស្រីពីញាតិមិត្តរបស់អ៊ំពីក្រុមគ្រួសារសាច់ញាតិកូនក្មួយនៅក្រំដំបូលព្រំមគ្គវិហារធររបស់អ៊ំទាំងបាម៉ាដែលរាប់ថាជាញាតិបាទក៏សូមឲ្យបានរួចផុតចាក់ទុកបាននៅសេចក្តីសុខបាទជៀសផុតពីរោគៀបជាតិជំងឺកាចសាហាវឲ្យជួបតែរឿងល្អល្អសុខចម្រើនរហូតបាទហើយសូមលើកឡើងនៅកងការមហាកសលផលបុណ្យដែលកើតឡើងនៅក្នុងពេលនេះទាំងអស់ខ្ញុំបាទក៏សូមលើកជាកសលផលបុណ្យបាទគោរពឧទ្ទិសជូនដល់បុព្វការីជនរបស់អ៊ំស្រីរាជច័ន្ទបរមបាទទាំងអម្បាម៉ានបាទមានជីដូនជីតាមកកងញាតិការទាំងឡាយទាំងពួងគ្រូឧបជាយាយចាស់ឯទាំងអស់ដែលបានបាក់បែកចែកឋានរាប់ថាជាបុព្វការីជនជាអ្នកមានគុណូបការៈរបស់អ៊ំស្រីរាជច័ន្ទបរមទាំងអម្បាម៉ានដែលគាត់បានបាក់បែកចែកឋានទៅហើយយុគរៃឆាប់ក្តីនៅទីកន្លែងណាក៏ដោយនៅសហរដ្ឋអាមេរិកក្តីនៅប្រទេសខ្មែរក្តីខ្ញុំបាទក៏សូមលើកឡើងនៅកងការកសលទាំងអស់នេះគោរពឧទ្ទិសជូនដែលកើតចេញពីទឹកចិត្តសទ្ធាជ្រះថ្លានិងទ្រព្យធនរបស់អ៊ំស្រីរាជច័ន្ទបរមនេះសូមផលបុណ្យនេះអ៊ំបានឧទ្ទិសជូនទៅដល់បុព្វការីជនឲ្យគាត់បានត្រេកអរផលបុណ្យបើមិនបានដល់ទេពឹងផ្អែកដល់ទេវតាសូមជួយផ្សាយដំណឹងបុណ្យនេះដល់ញាតិរបស់អ៊ំស្រីរាជច័ន្ទបរមបាទក៏លើជាអ៊ំរេតតំរាអ្នកមីងរេតទឹកវាស្នាយទាំងអស់ដែលជាក្រុមគ្រួសាររបស់គាត់ដែលសិតតអ្នកបនអ្នកសធានេះក៏សូមឲ្យបានចំណាយផលបនដល់ញាតិឲ្យរួចផុតចាក់ទុកផ្សាយបនទៅដល់ទេវតាដែលខែរសាទឹះទាំងឡាយថាថ្ងៃនេះអ៊ំស្រីរេតច័ន្ទបរមបានធ្វើបនឲ្យបានផ្សាយបនដល់ទេវតាទាំងអស់នោះសូមឲ្យទេវតាទាំងអស់នោះបានមកត្រេកអរផលបនឲ្យបានរួចផុតចាក់ទុកឲ្យបានសេចក្តីសុខសេចក្តីចម្រើនងាកក្រោយឲ្យពរជ័យដល់ម្ចាស់ទានឲ្យបានតែសេចក្តីសុខទាំងអស់គ្នាខ្ញុំបាទក៏គោរពជូនពរអ៊ំពូមេងជនរួមជាតិដែលកំពុងតែទស្សនាខ្សែវីដេអូនេះសូមឲ្យបានចំណាយបនទាំងអស់គ្នាបានសុខបានចម្រើនរហូតរាល់ពាក្យពេចន៍កាយវិការណាមិនសមរម្យខុសឆ្គងសូមអធិស្ឋានភាពទោសបាទគោរពអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទ